សួស្តីបងប្អូនអរគ្នានេះក្រោកពីដេកថ្ងៃនេះយើងនៅជាមួយនឹងផ្ការាប់រយដើមបងប្អូនអរគ្នាបងប្អូនអរគ្នាគូប្លែកខ្លាំងមែនទេខ្ញុំពាក់អាវលឿងហ៎បងប្អូនអរគ្នាពាក់អាវលឿងដើម្បីដេកគឺក្រោកពីដេកមកយើងជួបអ្វីដែលលឿងលឿងលឿងបងប្អូនអរគ្នាអឺនេះបងប្អូនអរគ្នា Oh my God ផ្កាគុំច្រឡំបងប្អូនអរគ្នាផ្កានេះមិនមែនលក្ខណៈថាផ្កាជ័រឯណាធម្មជាតិទេបងប្អូនអរគ្នានេះផ្កាធម្មជាតិនេះ ត្រូវបានមនុស្សចាប់ចងនឹងមនុស្សចាប់ដាក់ធម្មជាតិមនុស្សគឺធម្មជាតិដែរមើលតែថ្មិញមិនហ៊ានដាក់ទេនេះមើលតែថ្មិញមិនហ៊ានដាក់នេះធម្មជាតិនេះសំខាន់លឿងលឿងជុំគ្នានេះនេះលឿងកុំច្រឡំផ្កាមិនមែនផ្កាឯណាកន្លង់កន្លង់មិនមែនផ្កានេះកន្លង់ OK អើយស្អាតមែនទេដូចថាស្អាតមែនទេអឺហ្នឹងហើយបងប្អូនអរគ្នាកុំភ្លេចជួយ like ជួយ share ហើយវីដេអូមានប៉ុណ្ណឹងហ្នឹងភ្ញាក់ពីដេកមកបើកមកជួបវីដេអូមួយថ្មីបងប្អូនអរគ្នាOK អឺនឹងបងប្អូននិយាយខ្លាំង